សមាសធាតុផ្សំ3យ៉ាងសម្រាប់បើកអាជីវកម្មការចាប់ផ្ដើមអាជីវកម្មមួយមិនមែនជារឿងងាយស្រួលទេគឺតម្រូវឲ្យយើងមានចំណេះជំនាញបទពិសោធន៍ហើយត្រូវការភាពច្បាស់លាស់ក្នុងការអនុវត្តមានន័យថាអ្នកត្រូវតែមានផែនការអាជីវកម្មព្រមទាំងមានចំណង់ចិត្តស្រឡាញ់ខ្លាំងនិងចំណុចជាច្រើនផ្សេងទៀតក្នុងការធ្វើវានៅពេលចាប់ផ្ដើមអាជីវកម្មដំបូងអ្នកត្រូវត្រៀមចិត្តទទួលយកនូវហានិភ័យគ្រប់បែបយ៉ាងមិនថាលទ្ធផលនោះវិជ្ជមានឬអវិជ្ជមានក្តីការចាប់ផ្ដើមអាជីវកម្មគឺជាការបើកទំព័រសក្ការៈថ្មីនៃជីវិតរបស់អ្នកក្នុងការឈានជើងទៅចាប់យកភាពស្ដុកស្ដំនៅក្នុងជីវិតហើយក៏អាចឈានជើងឆ្ពោះទៅរកហានិភ័យបានផងដែរខាងក្រោមនេះគឺជាចំណុចដែលអ្នកគួរគិតពិចារណាឬដែលត្រូវតែមានមុនពេលបើកអាជីវកម្ម 1. ចំណង់គឺជាឥទ្ធិពលខ្លាំងជាងហេតុផលរកប្រាក់ចំណេញទៅទៀតពេលដែលអ្នកចាប់ផ្ដើមបើកអាជីវកម្មដំបូងលោក Steve Jobs ដែលជាស្ថាបនិកក្រុមហ៊ុន Apple ធ្លាប់បានលើកឡើងថាមនុស្សដែលមានចំណង់អាចផ្លាស់ប្ដូរពិភពលោកឲ្យប្រសើរបានចំណង់គឺជាកម្លាំងចលករមួយដែលរុញច្រានឲ្យមនុស្សធ្វើអាជីវកម្មឬធ្វើអ្វីមួយដែលពួកគេចូលចិត្តមហាសេដ្ឋីក្នុងពិភពលោកជាច្រើនបានមានប្រសាសន៍ថានៅពេលចាប់ផ្ដើមធ្វើអាជីវកម្មអ្វីដែលពួកគេមានមុនដំបូងគេនោះគឺចំណង់បានធ្វើឲ្យពួកគេហ៊ានធ្វើអាជីវកម្មដោយមិនខ្លាចឧបសគ្គអ្វីទាំងអស់ចុងក្រោយពួកគេក៏ទទួលបានជោគជ័យនិងផលចំណេញយ៉ាងធំធេងយើងមិនអាចចេញរកស៊ីអ្វីមួយបានជោគជ័យដោយគ្មានចំណង់លើមុខរបរនោះទេចំណង់គឺជាកត្តាសំខាន់ប៉ុន្តែមិនមែនត្រូវការតែចំណង់មួយមុខហើយគ្រប់គ្រាន់នោះឡើយ 2. ធ្វើអ្វីដែលអ្នកស្រឡាញ់នោះអ្នកនឹងគ្មានការសោកស្ដាយនៅវិនាទីចុងក្រោយរបស់អ្នកឡើយការដែលអ្នកចំណាយពេលធ្វើរឿងអ្វីមួយដែលមិនពេញចិត្តមានន័យថាអ្នកបានចំណាយពេលដ៏មានតម្លៃរបស់អ្នកចោលដោយឥតប្រយោជន៍ហើយផ្លូវតែមួយគត់ធ្វើឲ្យការងាររបស់អ្នកអស្ចារ្យគឺធ្វើអ្វីដែលអ្នកស្រឡាញ់នេះគឺជាការលើកឡើងរបស់លោក Steve Jobs នៅពេលដែលអ្នកធ្វើអាជីវកម្មដែលអ្នកស្រឡាញ់នោះអ្នកនឹងធ្វើវាប្រកបដោយឆន្ទៈកម្លាំងចិត្តនិងធ្វើដោយមិនចេះនឿយហត់ព្រមទាំងប្រកបដោយក្តីសង្ឃឹមហើយអ្នកនឹងអាចសម្រេចវាដោយបានជោគជ័យព្រោះថាអ្នកបានបំពេញនូវក្តីស្រមៃនិងអត្ថន័យជីវិតរបស់អ្នក 3. មានផែនការអាជីវកម្មមួយដែលច្បាស់លាស់នៅពេលធ្វើអាជីវកម្មអ្នកចាំបាច់ត្រូវតែមានផែនការនិងគម្រោងច្បាស់លាស់ព្រោះផែនការអាជីវកម្មប្រៀបបានដូចជាបេះដូងទីបញ្ជាការនិងជាផែនទីបង្ហាញផ្លូវរបស់អង្គភាពទាំងមូលប្រសិនបើអ្នកខ្វះដើមទុនអ្នកអាចទៅរកអ្នកដែលមានទុនតាមរយៈការចូលហ៊ុនគ្នាឬការខ្ចីលុយធនាគារដោយអ្នកចាំបាច់បង្ហាញផែនការអាជីវកម្មរបស់អ្នកផែនការអាជីវកម្មគឺជាការឆ្លុះបញ្ចាំងដល់អ្នកនិងម្ចាស់ភាគហ៊ុនអ្នកឲ្យបានឃើញនៅដំណើរនៃការវិវត្តរបស់អង្គភាពអាជីវកម្មទៅថ្ងៃអនាគតបន្ថែមពីលើនោះផែនការអាជីវកម្មក៏បង្ហាញផ្លូវដល់អ្នកប្រតិបត្តិការផ្សេងៗរួមទាំងបុគ្គលិកទាំងអស់ឲ្យដឹងផ្លូវដែលពួកគេត្រូវធ្វើដំណើរទៅដូច្នេះចំពោះអ្នកដែលមានបំណងចង់បើកអាជីវកម្មដំបូងជាយោបល់អ្នកត្រូវសង្ឃឹមទុកលើសពីប្រាក់ចំណេញហើយបើកអាជីវកម្មដែលអ្នកស្រឡាញ់មិនតែប៉ុណ្ណោះអ្នកត្រូវតែមានផែនការអាជីវកម្មអមដោយគោលដៅចក្ខុវិស័យព្រមទាំងបេសកកម្មច្បាស់លាស់ផងដែរ